យើងស្ថិតនៅក្នុងក្រុមហ្នឹងចា៎អាយសម្រាប់ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាសូមស្វាគមន៍មកកាន់ SR Days ចាថ្ងៃនេះគឺ admin មានវីដេអូថ្មីសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាក្រោយពីបាយគ្នាមួយរយៈធំចាហើយនេះគឺជាសកម្មភាពខ្លះខ្លះក្នុងការដែល admin ទៅចូលរួមជាមួយនឹង training course នៅឯភ្នំពេញចាចូលរួមជាមួយនឹងវគ្គសិក្សាខ្លីតាក់ទងជាមួយនឹងភាពជាអ្នកដឹកនាំនិងការគ្រប់គ្រងចាសម្រាប់វគ្គសិក្សានេះគឺធ្វើឲ្យនឹងខ្ញុំទទួលបាននៅចំណេះដឹងថ្មីថ្មីតកតងជាមួយនឹងភាពជាអ្នកដឹកនាំនិងគ្រប់គ្រងផងដែរចានិយាយទៅវានិយាយទៅយើងរៀនបណ្ដាយើងអនុវត្តបណ្ដាអញ្ចឹងឆាប់ចេះហើយគប់សំជាមួយនឹងលោកគ្រូគាត់បញ្យល់ក្បោះក្បាយហើយធ្វើឲ្យសិស្សងាយយល់អញ្ចឹងណាចាអញ្ចឹងនេះដល់ពេលដែរនេះខ្ញុំត្រូវសម្រាប់ហូបអាហារសម្រាប់ជុំគ្នាចាអាហារសម្រាប់គឺតាមានជាបង្អែមមានជានំចឹងណាពុកម៉ែបងប្អូនចាគឺឆ្ងាញ់ចានិយាយទៅគេហៅសម្រាប់ទាំងពីរពេលទាំងពេលព្រឹកនិងពេលថ្ងៃគឺឆ្ងាញ់អញ្ចឹងដល់ពេលដែលម៉ោងសម្រាប់ដែលយើងធ្វើសម្រាប់ញ៉ាំអាហារថ្ងៃត្រង់ក៏ពេលហើយក៏នាងខ្ញុំឆ្លៀតពេលទៅចូលមើលសារមន្ទីរបល័យពុសាសចាស21ចាគឺនិយាយទៅកន្លែងដែលនាងខ្ញុំរៀនហ្នឹងគឺនៅចិត្តជាមួយនឹងគុកទួលស្លែងហ្នឹងចាអញ្ចឹងយើងកុំឲ្យខាត់ពេលអាចថាមានពេលធំជា1ម៉ោងចាអញ្ចឹងយើងក៏ឆ្លៀតពេលចូលមើលចាហើយនៅពេលដែលនាងខ្ញុំចូលទៅគឺមានអារម្មណ៍ថាអត់ស្រួលក្នុងខ្លួនទេពុកម៉ែបងប្អូនដោយសារតែមិនមែនថាលក្ខណៈថាខ្ពើមឬមួយយ៉ាងម៉េចទេគឺដោយសារតែនៅពេលដែលយើងចូលទៅដូចជាមានអារម្មណ៍ថាយើងស្ថិតនៅក្នុងស្ថានភាពមួយស្ថិតនៅក្នុងពេលវេលាមួយជំនាន់ប៉ុលពតអញ្ចឹងពុកម៉ែបងប្អូនចាចេះហើយនៅក្នុងបន្ទប់នេះមួយនមួយគឺជាកន្លែងដែលគេធ្វើទរណកម្មទៅលើអ្នកទោសចាហើយនេះគឺជារូបថតរបស់អ្នកទោសចានៅក្នុងសម័យខ្មែរក្រហមហ្នឹងពុកម៉ែបងប្អូនចាហើយនេះគឺជាសម្ដែងបំពាក់របស់អ្នកដែលស្ថិតនៅក្នុងសម័យកាលនោះអញ្ចឹងណាពុកម៉ែបងប្អូនចានិយាយទៅអេដមីនមើលចូលមើលកាត់កាត់ទេដែលសារតែពេលវេលាយើងរៀងខោចរៀងខ្លីអញ្ចឹងណាព្រោះយើងសម្រាប់បានធំតែមួយម៉ោងអញ្ចឹងណាហើយបើសិនជាយើងច្នៃពេលថាមើលទាំងជន់លើអីទៀតវាអាចច្នៃពេលអាចថាកន្លះថ្ងៃអញ្ចឹងទៅដើម្បីយើងសិក្សាស្វែងយល់បន្ថែមអញ្ចឹងណាចាចានៅក្នុងកំឡុងពេលដែល admin ទៅគឺដូចជាមានភ្ញៀវអន្តរជាតិគាត់ចូលទៅមើលច្រើនដែរចាហើយនិយាយទៅអត់មានស្ដាយមែនតើដោយសារតែពេលវេលាខ្លីចាអញ្ចឹងគាត់ថាពេលហើយក៏ត្រឡប់មកវិញចូលរៀនតែម្ដងពុកម៉ែបងប្អូនដើម្បីបញ្ចប់វគ្គបណ្ដុះបណ្ដាលអញ្ចឹងណាចាអញ្ចឹងវីដេអូរបស់មានគឺបានមកដល់ទីបញ្ចប់ហើយចាសូមអរគុណពុកម៉ែបងប្អូនដែលគាំទ្រចាអរគុណជម្រាបលាបាយបាយ